Hi guys ថ្ងៃនេះមាន vlog មួយសម្រាប់នេះជា vlog យើងនៅខេត្តសៀមរាបឈ្មោះដំណាទៅភ្នំបូកអ្នកចានេះគឺពេលដែលសកម្មភាពឡើងទៅដល់ភ្នំបូកឯអ្នកនរគ្នាហើយគឺខ្ពស់ខ្លាំងមែនតើអ្នកនរគ្នាខ្ពស់បើអ្នកនរគ្នាចូលចិត្តឡើងភ្នំជ្រឿឈឿអ្នកនរគ្នាអាចសាកទៅភ្នំបូកបាន actually គឺខ្ពស់ហើយដើរទៅដល់លើគឺអត់ទាន់អស់ទេគឺដើរផ្លូវដីតទៀតបន្ទាប់ពីដើរកម្មចរានេះគឺជា view ដែលខ្ញុំថតពី top ទៅអ្នកនរគ្នាហើយនិយាយទៅដូចខ្ញុំបានបង្ហាញចឹងគឺចរាហើយបន្ទាប់មកគឺផ្លូវដីគឺវាជាការឡើងផ្លូវដីបន្តទៀតហើយនេះជាទេសភាពដែលខ្ញុំថតពីលើមកហ្នឹងបន្ទាប់មកគឺយើងបានមកដល់ទៅលើនេះហើយចាគឺមានជាការឃើញកូនប្រាសាទឈូសមកច្រើនរលំមកច្រើនហើយឃើញថ្មរលំក៏ច្រើនដែរអ្នកនរគ្នាតែ anyway នឹងស្អាតអ្នកនរគ្នានៅនឹងស្អាតខ្លាំងហើយខ្យល់ត្រជាក់បរិសុទ្ធហ្មងណាប៉ុន្តែយកអត់សូវឃើញខ្មែរយើងទៅអ្នកនរគ្នាពេលខ្ញុំទៅដល់ឃើញតែបរទេសចឹងអ្នកនរគ្នាគួរទៅឲ្យបានច្រើនផ្សព្វផ្សាយកន្លែងទេសចរនៅស្រុកយើងឲ្យបានច្រើនចឹងតែនៅលើហ្នឹងមិនមានតែមានប្រាសាទទេអ្នកនរគ្នាមានអ្វីផ្សេងនៅលើហ្នឹងទៀតហើយស្អាតមែនតើអ្នកនរគ្នាបើចង់ដឹងចង់ឃើញអីអ្នកនរគ្នាអាច try បានសាកអ្នកនរគ្នាឡើងភ្នំសបាយម្យ៉ាងណាអ្នកនរគ្នាបបផ្សោតចឹងថ្ងៃនេះវីដេអូមានតែប៉ុណ្្នឹងឯងអ្នកនរគ្នាចាំជួបគ្នាវីដេអូក្រោយ bye bye.